Radio Free Asia. អ្នកឯកទេសនិងសកម្មជនព្រំដែនថ្លែងថាកោះត្រល់ជាដែនកម្ពុជាមួយផ្នែកទៀតនិងជាកោះធំជាងគេបង្អស់របស់កម្ពុជាដែលត្រូវបានកាន់កាប់ដោយប្រទេសវៀតណាមបន្ទាប់ពីទឹកដីកម្ពុជាក្រោមវិស័យទេសចរនៃប្រទេសវៀតណាមបានផ្សព្វផ្សាយឲ្យគេស្គាល់កោះត្រល់ជាផ្លូវការតាមភាសាវៀតណាមថាហ្វូកុកពាក្យស្លោកទេសចររបស់វៀតណាមបានហៅកោះត្រល់ថាជាទីនៃឋានសួគ៌និងធម្មជាតិមានរមណីយដ្ឋានជ្រោះទឹកធ្លាក់ចំនួន2កន្លែងមានកន្លែងមើលថ្ងៃរះមានកន្លែងមើលថ្ងៃលិចមានឧទ្យានជាតិមានដំណើរកំសាន្តក្នុងព្រៃធម្មជាតិមានឆ្នេរកំសាន្តរហូតដល់មានក្រុមហ៊ុនទេសចរវៀតណាមខ្លះហៅឆ្នេរខ្សាច់កោះត្រល់ថាជាឆ្នេរសួគ៌ាទៀតផងជាការពិតកោះត្រល់ទាក់ទាញទេសចរពីជុំវិញពិភពលោកអ្នកទេសចរនិងអ្នកជំនួញមកពីលោកខាងលិចមួយចំនួនបានពេញចិត្តហើយពួកគេបន្តរស់នៅលើកោះរយៈពេលវែងអ្នកខ្លះប្រដូចកោះត្រល់ទៅនឹងនំមួយដុំដែលអ្នកណាក៏ចង់បរិភោគពួកគេបានបង្ហើបឲ្យដឹងថារដ្ឋាភិបាលក្រុងហាណូយបានចំណាយប្រាក់ចំនួន 1,000 លានដុល្លារសម្រាប់អភិវឌ្ឍកោះនេះជាក់ស្ដែងព្រលានយន្តហោះអន្តរជាតិមួយកំពុងត្រូវបានស្ថាបនាប្រជាពលរដ្ឋខ្មែរមួយចំនួនដែលបានទៅដល់កោះត្រល់បានអង្គុយសម្លឹងគយគន់មកក្រុងកែបនិងខេត្តកំពតដោយក្តីស្រណោះស្ដាយកោះដែលរបេះពីដែនកម្ពុជាកោះត្រល់ក៏ត្រូវបានរៀបរាប់នៅក្នុងចម្រៀងមួយបទរបស់លោកស៊ីនស៊ីសមុទ្រគឺបទកំសាន្តតាមកោះនៃកម្រងអនុស្សាវរីយ៍ទី1ផ្ទៃសមុទ្រខ្មែរដែលជាស្នាដៃប្រចាំឆ្នាំ1975របស់បណ្ណាល័យមាតុភូមិដែរគុំស៊ីវិលមួយចំនួននៅកម្ពុជាកាលពីថ្ងៃទី9ខែសីហាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចំណាយពេលជាង5ម៉ោងនៅរដ្ឋសភាដើម្បីបំភ្លឺអំពីការបោះបង្គោលព្រំដែនគោកនិងការកំណត់ព្រំដែនសមុទ្ររវាងកម្ពុជានិងវៀតណាមលោកហ៊ុនសែនថ្លែងបញ្ជាក់ចំពោះសំណួរថាតើកោះត្រល់លែងជារបស់កម្ពុជាតាំងពីពេលណាមកដោយលោកអះអាងថានៅឆ្នាំ1964សម្ដេចព្រះនរោត្តមសីហនុបានយកផែនទីខ្សែព្រៃវិយ័យឆ្នាំ1939ទៅតម្កល់នៅអង្គការសហប្រជាជាតិហើយស្នើសុំឲ្យអន្តរជាតិនិងប្រទេសសម័យទទួលស្គាល់ថាជាខ្សែព្រំដែនសមុទ្ររវាងកម្ពុជានិងវៀតណាមលោកជឿខ្ញុំធ្វើបាត់កោះឲ្យបាត់ទឹកវាតើតើកេងចំណេញខាងនយោបាយអារឿងពីមុនខ្ញុំមិនតើកើតផងឲ្យខ្ញុំព្រោះគាត់ទៅ
ទោះជាយ៉ាងនេះក្តីប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំប្រទេសបារាំងលោកសៀនពេញសៃមានប្រសាសន៍ថាកោះត្រល់នៅតែជាកោះរបស់ខ្មែរហើយកម្ពុជាមានសិទ្ធិពេញលេញក្នុងការទាមទារកោះត្រល់មកវិញលោកសៀនពេញសៃមានប្រសាសន៍បន្ថែមថាប្រទេសសិង្ហបុរីឬសិង្ហបុរីក៏មិនទទួលស្គាល់ការកាន់កាប់កោះត្រល់ដោយប្រទេសវៀតណាមដែរសិង្ហបុរីនេះបានធ្វើសម្បត់មួយទៅអង្គការសហប្រជាជាតិនៅក្នុងឆ្នាំ1986គឺថាលោកហ៊ុនសែនបានចុះហត្ថលេខាជាមួយយួននឹងគឺថាជាសន្ធិសញ្ញាខុសច្បាប់ពីព្រោះពេលនឹងខ្មែរយើងនៅក្រោមអំណាចយួនអានឹងជាការមួយដែលត្រូវតែខ្មែរយើងឲ្យដឹងមានសិង្ហបុរីនឹងជាអ្នកសាកសួរផងតែកត្តានឹងការទម្លាក់កំហុសទៅលើអ្នកដឹកនាំចំនួនមុនស្ដីអំពីការបាត់បង់កោះត្រល់អ្នកស្រាវជ្រាវសង្គមនិងសេដ្ឋកិច្ចឯករាជ្យលោកកែមលីថ្លែងថាគួរតែមានការបកស្រាយបំភ្លឺឲ្យបានច្បាស់នេះដែលយកទឹកដំកល់គឺអតីតព្រះមហាក្សត្រអញ្ចឹងយើងអាចយាងអតីតព្រះមហាក្សត្រមកមានព្រះបន្ទូលមើលថាតើនៅពេលដែលយើងបានយកផែនទីទៅដំកល់អង្គការសហប្រជាជាតិនឹងគឺជាផែនទីមួយដែលធ្វើឲ្យមានការបាត់បង់កោះត្រល់មែនឬក៏យ៉ាងណាលោកសៀនពេញសៃបញ្ជាក់ថាកោះត្រល់មានទំហំ540គីឡូម៉ែត្រក្រឡាគឺជិតប៉ុនប្រទេសសិង្ហបុរីដែលមានផ្ទៃដី581គីឡូម៉ែត្រក្រឡាហើយដែលជាប្រទេសអភិវឌ្ឍមានកិត្យានុភាពល្បីរន្ទឺពាសពេញពិភពលោកកោះត្រល់ស្ថិតនៅចម្ងាយ5គីឡូម៉ែត្រពីកោះសេះ15គីឡូម៉ែត្រពីឆ្នេរសមុទ្រខ្មែរភាគខាងត្បូងនិង45គីឡូម៉ែត្រពីខេត្តហាទៀងប្រទេសវៀតណាមខ្ញុំបាទតែនយុទ្ធជាវិទ្យុអាស៊ីសេរីរាយការណ៍ពីកោះត្រល់